Rerng Nitean Snai Kanchrong So Kal Pi Prey Nei Mien Borom Mneak Dai Chi Neak Bo Ban Sat Nau Khnung Prey Chi Rieng Roat Thai Kot Taeng Tae Thveu Damnao Chol Tae Khnung Prey Dam Bai Praman Sat Dai Ru Nau Ti Nu Hai Yok Tae Luok Dam Bai Chanchom Chivin Tuo Kot Khom Bo Ban Sat Yu Mok Hai Ko Chivit Kot Mun Thu Thiet Dot Dal តែរកខ្វះមុខខ្វះក្រោយប៉ុន្តែដោយសារវាជាជំនាញដែលចេះតាំងពីតូចមកហើយគាត់ក៏មិនដឹងធ្វើអ្វីផ្សេងក្រៅពីបបបាញ់សត្វឡើយហេតុនេះហើយបានជាអ្នកដែលរស់នៅក្បែរផ្ទះគាត់មើងងាយគាត់ខ្លាំងណាស់ខ្ញុំដល់ពេលទៅហើយបើទៅថ្ងៃជាងនឹងប្រហែលជាបបបាញ់មិនបានទេខណៈពេលដែលគាត់ទៅតែចាក់ចេញពីផ្ទះរបស់គាត់ហើយក៏បានជួបអ្នកជិតខាងផ្ទះរបស់គាត់ ហើយឯងទៅបបបាញ់ទៀតហើយមែនទេបាទពូខ្ញុំដល់ពេលទៅទៀតហើយយើងឃើញតែឯងទៅបបបាញ់សត្វជារៀងរាល់ថ្ងៃមិនដែលមានអ្វីមកនឹងគេសោះរស់នៅផ្ទះតូចមួយរងកចរតតែឆ្នាំមិនបានផងខ្ញុំសុកចិត្តអត់ស៊ីអត់ឃ្លានក៏មិនធ្វើដូចលោកពូដែរអាតើយើងបានធ្វើស្អីពូមិនដឹងឬក៏ធ្វើមិនដឹងតើលោកដឹងទេលោកពូ ការបបបាញ់សัตว์របស់ពូត្រូវឬអត់សัตว์របស់លពូបាញ់បានមានតម្លៃថ្លៃមែនតែវាជាសัตว์ដែលនឹងចិត្តផុតពូតើលពូមានដឹងរឿងនេះទេយើងមិនខ្វល់នោះទេសัตว์ទាំងនោះវាមិនមែនជារបស់អ្នកណាឡើយយើងចង់បបបាញ់វាស្រេចតែយើងបានហើយខ្ញុំមិនចង់ខាត់ពេលនិយាយជាមួយពូនោះទេខ្ញុំទៅហើយគ្រាន់បើណាស់ឯងយើងចាំតែមើលទេ បន្ទាប់ពីនិយាយគ្នាហើយបរោះអ្នកប្រម៉ាញ់ក៏ធ្វើដំណើរចូលក្នុងព្រៃបបបាញ់ដូចរាល់ដងខណៈដែលកំពុងធ្វើដំណើរគាត់បានឃើញសត្វមួយកំពុងនៅស្ងៀមគាត់ក៏បានដើរទៅជិតបំរុងនឹងបាញ់ប៉ុន្តែគាត់បានឃើញសត្វកញ្ជ្រោងសញីមួយក្បាលដែលកំពុងត្រូវរបួសមិនអាចដើររួចបានឡើយអូជួយខ្ញុំផង ជួយខ្ញុំផងខ្ញុំត្រូវរបួសហើយគាត់បានមើលទៅកញ្ជ្រុងនោះពិតជាគួរឲ្យអាណិតខ្លាំងណាស់ជឿមិនធ្វើបាបឯនោះទេមើលតើឯងពិតជាគួរឲ្យអាណិតខ្លាំងណាស់ចាំយើងជួយព្យាបាលរបួសឲ្យចុះគាត់បានយករុក្ខជាតិដែលអាចព្យាបាលរបួសបានហើយក៏បិទត្រង់របួសលើខ្លួនកញ្ជ្រុងនោះបន្ទាប់មកកញ្ជ្រុងឲ្យកាក់មាសមួយចំហៀងទៅបរោះអ្នកប្រម៉ាញ់នោះ បន្ទាប់មកកញ្ជ្រុងក៏បានទៅកន្លែងរបស់ខ្លួនវិញហើយគាត់ក៏បបបាញ់សត្វបន្តទៀតរួចត្រឡប់ទៅផ្ទះរបស់គាត់វិញផងដែរគាត់បានឆ្ងល់កាក់មាសដែលកញ្ជ្រុងនោះឲ្យមកគាត់ហេតុអីបានជាកញ្ជ្រុងនោះឲ្យកាក់មាសមួយចំហៀងនេះមកឲ្យខ្ញុំអញ្ចឹងគិតច្រើនពេកហើយខ្ញុំប្រហែលជាវាជាកាក់ធម្មតាប៉ុណ្ណោះថ្ងៃបន្ទាប់ គាត់ក៏បានទៅក្នុងព្រៃដើម្បីបបបាញ់បន្តទៀតហេតុអីថ្ងៃនេះហាក់ដូចជាមានអារម្មណ៍ថាមានអ្នកណាដើរតាមក្រោយខ្ញុំអញ្ចឹងឬមកពីខ្ញុំស្មើស្មៃច្រើនពេកទីដឹងគាត់បានបន្តដំណើរទៅមុខម្ដងទៀតស្រាប់តែមានពស់មួយបានចឹកជើងរបស់គាត់អើយខ្ញុំត្រូវពស់ចឹកហើយពស់នេះមានពឹសខ្លាំងណាស់អូយកញ្ជ្រោងក៏ឃើញគាត់ត្រូវពស់ចឹកអូ ខ្ញុំត្រូវទៅជួយគាត់ពស់នោះពិតជាមានពឹសខ្លាំងណាស់មិនអាចទុកគាត់ចោលបានទេព្រោះគាត់ធ្លាប់ជួយខ្ញុំផងដែរកញ្ជ្រោងបានប្រែកាយជាមនុស្សស្រីម្នាក់ហើយជួយគាត់តាលោកត្រូវពស់ចឹកមែនទេបាទមែនហើយអូយចុកខ្លាំងណាស់មិនអីទេចាំខ្ញុំជួយលោកនាងក៏បានជួយយកពឹសនោះចេញពីខ្លួនគាត់ធ្វើឲ្យគាត់បាត់ការឈឺចាប់យ៉ាងមួយរំពេញ ប៉ុន្តែនាងហាក់ដូចជាចុះខ្សោយកម្លាំងដោយសារពឹសនោះអូពិតជាអស្ចារ្យខ្ញុំគិតថាប្រហែលជាស្លាប់នៅទីនេះហើយប៉ុន្តែនាងជួយយកពឹសនេះចេញបានភ្លាមៗធ្វើឲ្យខ្ញុំឈរបានទៀតផងតែមើលទៅទឹកមុខនាងហាក់ដូចជាស្លេកស្លាំងម្ល៉េះឬមកពីនាងខំជួយខ្ញុំអូយមិនអីទេបន្តិចទៀតខ្ញុំនឹងលែងអីហើយប៉ុន្តែនៅទីនេះជាប្រិយជ្រៅឆ្ងាយពីភូមិណាស់ ហេតុអីបានជានាងមកទីនេះដោយសារខ្ញុំបានវង្វេងផ្លូវតើហេតុនេះហើយបានជាមកដល់ទីនេះអូអញ្ចឹងទេក
ំភ័យអីអ្នកនាងខ្ញុំនឹងនាំត្រឡប់ទៅក្នុងភូមិវិញនាងក៏បានត្រឡប់ទៅក្នុងភូមិជាមួយគាត់ដើម្បីកុំឲ្យគាត់សង្ស័យអ្នកនាងនេះហើយជាផ្ទះរបស់ខ្ញុំតើផ្ទះអ្នកនាងនៅទីណាចាំខ្ញុំជូនទៅអោះមិនអីទេលោកត្រូវពឹសផងលោកសម្រាប់នៅផ្ទះរបស់លោកចាស់ខ្ញុំទៅតាមម្នាក់ឯងបានហើយព្រោះផ្ទះខ្ញុំនៅក្បែរទីនេះទេខ្ញុំទៅសិនហើយណាបានអ្នកនាងខ្ញុំអរគុណហើយនាងថានាងផ្ទះនៅទីនេះហេតុអីបានជាខ្ញុំមិនដាល់ឃើញនាងពីមុនមកអញ្ចឹងនាងក៏បានវិលត្រឡប់ទៅកន្លែងរបស់នាងវិញបន្ទាប់មកនាងបានអស់កម្លាំងយ៉ាងខ្លាំងដោយសារប្រែខ្លួនជាមនុស្សនិងខំជួយបរោះអ្នកប្រមាញ់ប៉ុន្តែនាងនៅតែមានចិត្តចាស់ម្នាក់មើលថែរក្សាផងដែរហេតុអីបានជាចៅមិនស្ដាប់បង្គាប់យាយអញ្ចឹងហ៎តើចៅចង់ខ្លាយទៅជាកញ្ជ្រោងអញ្ចឹងរហូតទៅតើមែនទេអឺសុំទោសលោកជ័យដែលចៃមិនធ្វើតាមសម្ដីរបស់លោកជ័យចៃមិនអាចទ្រាំឈរមើលមនុស្សដែលបានជួយចៅស្លាប់ទៅទេយាយដឹងហើយបើចៅធ្វើមិនបានបើយ៉ាត់ចៅនឹងខ្លាយជាកញ្ជ្រោងរហូតហើយណាចៅចៅទ្រាំតែបន្តិចទៀតទៅបណ្ដាសានេះនឹងរលាយសាបហើយចាលោកជ័យចៅមិនធ្វើអញ្ចឹងទៀតទេយាយសង្ឃឹមថាចៅនឹងអត់ធ្មត់បានឥឡូវបានហើយទៅសម្រាកសិនទៅណាចៃដន់ថ្ងៃមួយបរោះចាស់ម្នាក់នោះដែលតែងតែមើងងាយគេគាត់បានចូលទៅបបាញ់នៅក្នុងព្រៃក៏ប្រទះឃើញកញ្ជ្រោងនោះប្រែคล้ายពីកញ្ជ្រោងទៅជាមនុស្សអូរឿងដែលគេនិយាយតតគ្នាថាកញ្ជ្រោងអាចคล้ายជាមនុស្សពេលថ្ងៃហើយคล้ายជាកញ្ជ្រោងនៅពេលយប់វិញវាជាការពិតហើយខ្ញុំត្រូវតែចាប់នាងឲ្យបានប្រកាសជាលក់បានថ្លៃណាស់បន្ទាប់មកគាត់ក៏បានប្រើល្បិចកលចាប់នាងដាក់ទ្រុងបានសម្រេចរួចហើយដឹកនាងចូលទៅក្នុងភូមិរងចាំពេលយប់ឲ្យគេគ្រប់គ្នាមើលឃើញថានាងនឹងក្លាយទៅជាកញ្ជ្រោងវិញហើយបរោះចំណាស់ចិត្តអាក្រក់នោះនឹងលក់នាងបានថ្លៃហើយគាត់ក៏បានដឹកនាងដាក់ក្នុងទ្រុងកាត់មុខបរោះប្រមាញ់នោះតាលោកដឹងអ្វីលាក់ក្នុងបាវនេះវាជាអ្វីដែលមនុស្សម្នាមិនដែលឃើញដល់ពេលយប់ឯងដឹងហើយយើងនឹងខ្លាចជាអ្នកមានមិនខាននោះទេតើវាជាអ្វីទៅយើងគ្រាន់តែប្រាប់ឯងថាជាមនុស្សពាក់កណ្ដាលសត្វពាក់កណ្ដាលគាត់បានឆ្ងល់ជាខ្លាំងហើយនាងបានចាំសម្លេងបរោះប្រមាញ់នោះនាងក៏បានបោះកាក់មាសនាងមួយចំហៀងទៀនតាមរន្ធប្រហោងបាវដែលបរោះចំណាស់នោះដាក់នាងចូលក្នុងហើយគាត់ក៏បានរើសកាក់នោះមកផ្គុំគ្នាអូយនេះជាកាក់មាសមួយចំហៀងទៀតដែលវាត្រូវកាក់មាសកញ្ជ្រោងនោះឲ្យមកខ្ញុំពេលនេះខ្ញុំយល់ហើយថាអ្វីនៅក្នុងបាវនោះខ្ញុំបានឲ្យកាក់មាសមួយចំហៀងទៀនទៅលោកហើយសង្ឃឹមថាលោកនឹងយល់អ្វីដែលខ្ញុំចង់ប្រាប់លោកក្រោយពីនាងបានឲ្យកាក់មាសទាំងមូលទៅគាត់អស់ហើយនាងបានរងចាំការសម្រេចចិត្តរបស់បុរសម្នាក់នោះថាគាត់មកជួយនាងឬក៏អន់ពេលដឹងការពិតថានាងជាអ្នកណាយើងទុកនាងនៅក្នុងបន្ទប់នេះសិនចុះរងចាំដល់ពេលមេឃងងឹតយើងនឹងយកនាងទៅលក់ប៉ុន្តែបុរសអ្នកប្រមាញ់ទោះដឹងថានាងជាកញ្ជ្រោងក៏ដោយក៏គាត់ត្រូវតែជួយនាងខ្ញុំមិនអាចឈមមើលអ្នកណារងទុកបានឡើយខ្ញុំត្រូវតែជួយគាត់បានលួចចូលបន្ទប់ដែលបរោះចំណាស់ម្នាក់នោះខំខាំងនាងហ៎គឺជានាងអញ្ចឹងកញ្ជ្រោងនោះដែលខ្ញុំជួយហើយមនុស្សស្រីដែលជួយខ្ញុំគឺជាមនុស្សតែមួយទេខ្ញុំស្មានថាជាអ្នកផ្សេងទេត្រូវហើយកញ្ជ្រោងនឹងខ្ញុំគឺតែមួយទេខ្ញុំត្រូវបណ្ដាសាខ្លាយទៅជាកញ្ជ្រោងពេលយំហើយអាចខ្លាយជាមនុស្សឬក៏កញ្ជ្រោងនៅពេលថ្ងៃតែបើខ្ញុំអាចឆ្លងកាត់ជប់នេះខ្ញុំនឹងក្លាយជាមនុស្សដូចធម្មតាវិញជារៀងរហូតតែអូអញ្ចឹងទេខ្ញុំនឹងជួយនាងចាក់ចេញពីទីនេះនាងកុំបារម្ភពេលនោះបរោះចំណាស់ម្នាក់នោះក៏បានមកដល់ទេឯងមិនអាចជប់នាងទៅណាបានឡើយហេតុអីដើម្បីតែប្រាក់លោកហ៊ានធ្វើគ្រប់បែបយ៉ាងអញ្ចឹងវាជារឿងរបស់យើងទេយើងជាអ្នកចាប់នាងបានអ្នកគឺជាសត្វកញ្ជ្រោង
Bà mình chân miến bánh hà chứ môi dương. Chạp chanh tư. Tê, dư mình chạy chanh tờ nà chứ đại khan. Ấy cũng thà dư mình bàn bạp nà. Chanh tư. Dư mình tơ tê. Hai bò rõ châm mát khăn khăn tê. Có bán chân áp vốt đại quạt bò bánh sán. Bánh trong đàm trúng rồi bò còn. Tê, tê. Dương mình chê tờ nà xâm lập ai tê. Bò rõ châm nà mà nẹ nốt có rụt kịch luôn bà tê. Mình hiến trở lắp một vinh lời. Tê, xong lọc không sạp ấy. Lọc trời ta rối lang vinh. Bỏ hai lần ai tê. Chúng cô ta sạp tăng bị bố chắc màu mà lẽ. Chúng ọc côn ở điên, đào tay ta chui chung. Quát bạn bật đằng hám sạp tê. Tê, chúng được chui lọc ai đó tị bên trong. Niếng bạn bà tham một bộ tèm ọc rồi bỏ niếng đam bấy chui còn. Xong tớ phong lục chê. Đại trang mất phơ tam xong đây rồi bỏ lục chê. Tôi có chăm khai chìa kênh trông rồi hôn. Rồi có trời sạp gọi đau. Chăm trời ta chui gọt ai bàn. Nếu có bàn chui gọt, đôi mình khó là vầy lại. Khăn nạ bé đai có bông ta chui gọt. Nếu có bàn tới còn lánh chùm lại mũi. Đai hát đôi chìa ca sổ má sổ mày. Ồ, cháu sợi. Cháu bất chìa miên tật chất là ô khăn nà. Xong tôi lục chê mà đón tiền. Đại trang mình sạp tam xong đây rồi bỏ lục chê. Mình ấy tê cháu. Vì chỉ ca xâm ra chất rồi bỏ cháu. Ông bơ là ô rồi bỏ cháu. Miền đầm lây mình sạp xôn lời. Cháu bàn lẹ bong chỉ vứt khuôn ai. Đạp bây chùi nẹ đồ tê. Nếu có bàn chạy tránh bị phiếp sở mà sở mạnh nụ. Hai bên nụ. Bỏ rõ nẹ bỏ mạnh nụ. Có bàn đăng khuôn làng vinh. Tì bông phót có chăm chùi lộc bàn hai. Tham tên khi mặt khai chia kênh cho đồng tiệt lại. Khi mặt bà chất khăn nà. Đại bàn chụp mà nụ đốt chì niên. Ta khi mặt xông ở rừng mũi bàn tê. Ta chỉ rừng ở vầy tê. Ta niên prom rịp cả thuê chia bà bồn khi mặt bàn tê. Cha dốt prom. Tí bông phón. Bộ kế bàn rịp cả chì mùi khả nế. Hai mơ thái rạch xa lục chế bộ kế phong đài. Quán bàn bà đồ phát bì cả bò bàn sát. Một với chị cả đám đồng nám nâng trình châm sát bí hà nạ vĩnh. Hai cửa xa bụ kế. Có rùa nơi giang miến sực đầy sốc chia riêng rồ hồn. Chọp.